ភាសាខ្មែរហ្នឹងឯងចឹងទៅដាំដលងទៅរੂអីរੂអីអត់បានចឹងទៅវាអត់មានកម្លាំងចិត្តនឹងទៅធ្វើចឹងប៉ុណ្ណាហ្នឹងឯងអាហ្នឹងខ្ញុំណាគ្រាន់តែលើកជាឧទាហរណ៍ចឹងមិនតែដល់មកសប្ងៃហ្នឹងធ្វើណាណាធ្វើណានឹងបានអញ្ចឹងទៅទួទានទៅខំប្រឹងរៀងរៀងខ្លួនទៅប៉ុន្តែវានៅត្រង់ដែលថាសរុបមកជីវិតរបស់យើងហ្នឹងវានៅក្នុងអំណាចមច្ចរាជរឹបអូសយកទៅទាំងអស់នៅក្នុងអំណាចនៃសេចក្តីវិនាសហ្នឹងឯងចាំណាមានបានអីយើងខំប្រឹងចាំបីបាច់មើលថែទំនប់បំរុងសពគ្រប់លំបាកហត់នឿយអីយ៉ាងម៉េចក៏ដោយតែទីបំផុតគឺគេរឹបអូសយកអស់ក៏ណាហ្នឹងឯងយើងពិចារណាឲ្យឃើញថាមិនគួរយើងបដែតបដោយឲ្យអស់ពេលវេលាទៅទេព្រោះយើងបានជួបពធួរយើងរវល់ទៅបានរួចផុតចាកទុកទៅមានអីអានេះរវល់ទៅរឹតទៅរវល់ដោះស្រាយបញ្ហាតែមួយជាតិហ្នឹងមិនទាំងបានផងហើយប្រើប្រាស់ពេលវេលាយប់ថ្ងៃយប់ថ្ងៃមួយជីវិតដោយជាព្រះធរៈទេសៈលោកសុំពេលពីចៅហ្នឹងតែមករាត្រីទៅណាគឺហៅពេញសែនក្រទៅមករាត្រីនៃជីវិតហ្នឹងចៅវាអត់ព្រមខ្លាចលោករត់ថាសម្រាប់លោកទៅក៏នៅនឹងតែព្រឹកឡើងបានទៅអញ្ចឹងចាំព្រឹកឡើងទៅអត់ព្រមអញ្ចឹងលោកគប់បំបាក់ស្មងលោកដុំថ្មគប់ផងផងបាក់ស្មងហើយឈឺប៉ុណ្ណាមិនមានឆ្នាំស្ពឹកទេណាដាក់ដើម្បីបានការរស់នៅមួយយប់ហ្នឹងត្រូវដូរនឹងទុក្ខវេទនាបាក់ស្មងទាំងពីរណាហើយព្រមថាជីវិតត្រូវបញ្ចប់យប់ហ្នឹងទៀតកណ្ដាអត់មានត្រេកអរនឹងថាបានរួចរស់អីទៅទេអញ្ចឹងគឺថាលោករង្គាសនឹងស្លាប់ទៅទាំងរាគៈអស់ជីវិតទៅទាំងនៅកិលេសហ្នឹងបានលោកសូមពេលវេលាហ្នឹងដើម្បីកំណត់ដឹងបញ្ញខណ្ឌដោយវិបស្សនាហ្នឹងឯងនេះខ្ញុំណាគ្រាន់តែលើកថាពេលវេលាមរិត្រីលោកអាចដោះស្រាយបញ្ហាមកវត្តសង្សារបានដោយភីនិហាបារមីដែលលោកបំពេញមកហើយប្រឹងប្រែងជាយាមមរិត្រីនឹងដោះស្រាយមកសង្សារវត្តទាំងអបាយភូមិទាំងវត្តដាក់ទាំងកិលេសភ័យអបាយភ័យវត្តដាក់ភ័យត្រូវដោះស្រាយបានទាំងអស់អាហ្នឹងពេលមកយប់ហើយយើងមិនមកយប់10យប់មួយថ្ងៃ10ថ្ងៃអីរាប់ខែរាប់ឆ្នាំដោះស្រាយបញ្ហាតែមួយជីវិតហ្នឹងទាំងរួចផងហ្នឹងឯងនៅលំបាកលំបិនវ័យវ័យហ្នឹងវាតាមពិតរឿងរ៉ាវក្នុងជីវិតវាមិនជាបញ្ហាអីទៅប្រមាណទេវាធម្មតាធួទេប៉ុន្តែដែលវាធ្ងន់ធ្ងរមកពីយើងចិត្តបន្ទុះតាចិត្តតោះចិត្តកើតទុកមិនសុខចិត្តជាមួយនឹងអាបញ្ហាហ្នឹងឯងចឹងតែអត់មានបញ្ញាដើម្បីដោះដល់អញ្ចឹងទៅ
ណាទុកឲ្យជាមេរោគជំងឺរីករាលដាលចឹងទៅហ្នឹងឯងបញ្ហាអីក៏ដោយចំណងជីវិតយើងមានជាតិជាបច្ច័យជារីជាធិមរណៈបើយើងមិនបន្ទុះទេមានបញ្ហាអីទៅកើតទុកអីជារីរបស់បញ្ញខណ្ឌជាធិមរណៈរបស់ខណ្ឌបើយើងមិនប្រកាន់អត្តភាពបញ្ញខណ្ឌជាអត្តាទូខ្លួនយើងទេហ្នឹងឯងប៉ុន្តែដល់តែយើងទៅបន្ទុះតោះរឿងនោះវាធ្ងន់ធ្ងរទៅដោយសារបន្ទុះតោះក្នុងចិត្តយើងទៀតតារឿងអីផ្សេងទៀតដូចគ្នាទៀតបងប្អូនកូនចៅមេត្តាបិតាអីហ្នឹងយ៉ាងណាយ៉ាងណាប្រព្រឹត្តទៅទី1សត្វលោកប្រព្រឹត្តទៅតាមកម្មអឹមទី2រឿងអធិស្ឋានសន្សំក្នុងសន្តានហើយមានស្អីខុសពីការពិតដែលយើងចេះថាខ្លាចបញ្ហាណាស់ហ្នឹងតាមពិតខ្លាចកិលេសដែលយើងមិនតាន់បានលះហ្នឹងអាសេចក្តីល្ងងក្នុងចិត្តសន្តានហ្នឹងយើងត្រូវអាស្រ័យពធហ្នឹងឯងចាអប់រំចិត្តចម្រើនបញ្ញាប៉ុណ្ណាហ្នឹងឯងអញ្ចឹងគឺវាអត់មានរឿងអីនាំឲ្យយើងកើតទុកមិនសុខចិត្តទៅទេកាលណាបើយើងទទួលយកវធគឺណាមកសិក្សាដើម្បីឲ្យឃើញអ្វីៗជាការពិតក្នុងជីវិតរបស់យើងហ្នឹងអ្វីៗគឺពិតត្រឹមត្រូវហើយជាធម្មតាធម៌ទាំងដែលជាសេចក្តីពិតពីរឿងសត្វលោករៀងៗខ្លួនទេដែលកើតទុកមិនសុខចិត្តហ្នឹងចឹងចឹងឲ្យឃើញប្រភពនៃបញ្ហាសេចក្តីទុកវិញនៅក្នុងចិត្តរបស់យើងវាដូចជាណាយើងតោះចិត្តនឹងអ្នកដតីចឹងហ្នឹងឯងថាបើអ្នកដតីហ្នឹងវាជាញាតិមិត្តសន្តានបងប្អូនណាមីងមាកូនចៅក្មួយអីយើងវិញណាគឺយើងអត់តោះទេណាយើងរីករាយត្រេកអរទៅទៀតតែយើងខ្វះមេត្តាចិត្តណាយើងបានតែញាតិមិត្តសន្តានបងប្អូនយើងហ្នឹងដល់ទៅអ្នកដតីយើងប្រកាន់ថាជាអ្នកដតីអត់មានមេត្តាចិត្តកើតទុកបន្ទុកតោះចឹងទៅអាហ្នឹងគឺកិលេសក្នុងចិត្តរបស់យើងទេតើគាត់ណាហ្នឹងឯងមើលរឿងហ្នឹងវានៅលើចិត្តដែលយើងគិតឲ្យកើតទុកខ្លួនឯងទៅតើប៉ុន្តែទទួលយករឿងរបស់អ្នកដតីនឹងឯងមកបំផ្លាញសេចក្តីសុខក្នុងចិត្តរបស់ខ្លួនតែយើងគិតថាអ្នកដតីបានអីបានអីចឹងទៅយើងមិនបានតាមពិតបើយើងមិនចេះតែចង់បានរបស់ដែលអត់ទេយើងមកកំណត់អ្វីដែលយើងមាននេះដែលកំពុងនៅរស់ហើយឃើញគេស្លាប់អស់ហើយទេហ្នឹងហើយស្លាប់មកគ្រួសារអីក៏មានដែរជំងឺរោគអីហ្នឹងនៅទាំងក្មេងទាំងចាស់ហ្នឹងហើយហើយយើងបាននៅរស់ហើយមួយថ្ងៃមួយថ្ងៃមិនមែនយើងរស់ចោលតទេណាត្រៃសរណគមសិល5ឧបោសថ
ងៃណាក៏បំពេញបុណ្យកុសលបានមិនក៏យើងមិនរីករាយជាមួយនឹងទីពឹងរបស់យើងនឹងរតនៈនៃជីវិតរបស់យើងនឹងតែចង់បានរបស់ដែលអត់នឹងអីរបស់នឹងវាមិនមែនដូចរបស់ដែលយើងមាននេះណារបស់ដែលយើងចង់បានហ្នឹងក៏មិននិយាយត្រឹមតែអត់សំបីតែបានបានហ្នឹងតអី10បាន100បានលើសនឹងទៅទៀតក៏គ្រាន់តែជារបស់ក្នុងលោកវាមានតណ្ហាបាទានថាប្រកាន់ថានោះបោះអញតែប៉ុណ្ណឹងទេណាបោះទាំងអស់វាជារបស់ក្នុងលោកទោះបានភ្នំមាសភ្នំប្រាក់មកទៀតក៏វាជារបស់ក្នុងលោកអាបានបាននឹងដោយសារតណ្ហាថានោះបោះអញតើហ្នឹងឯងវាជាអាចក្តីប្រកាន់រៀងរៀងខ្លួនឯងនោះបោះអញអញ្ចឹងអ្វីដែលច្រើនហ្នឹងគឺកិលេសទេដែលច្រើនហ្នឹងឯងនោះបោះអញច្រើនបោះអញមានច្រើនប៉ុន្តែតិចក៏ដោយច្រើនក៏ដោយរបស់ក្នុងលោកហ្នឹងអានឹងឯងយើងត្រូវបានជ្រាបយល់ថាมันចំពោះតែរបស់ខាងក្រៅទេបញ្ញាខណ្ឌនេះគឺវាមានការចាប់ប្រកាន់មមយកមកធ្វើជាខ្លួនយើងហ្នឹងឯងចឹងយើងបានការអប់រំបញ្ញាទៅវាកំណត់ដឹងបញ្ញាខណ្ឌហ្នឹងវារូបជាធាតុមិនដឹងនៅរស់ហ្នឹងដូចសាកសពចឹងគេណាយើងស្ដាប់ឲ្យបានមើលថានៅរស់ដូចសាកសពអញ្ចឹងរូបប៉ុន្តែអាការដឹកនេះអានឹងវាជានាមដាច់ដីឡែកពីរូបអញ្ចឹងនោះយើងដែលនៅរស់នោះវាខុសពីសាកសពត្រង់ដែលវិញ្ញាណដឹងអារម្មណ៍ហ្នឹងអញ្ចឹងគឺរលឹកបានថាដឹងរឿងអីដឹងរឿងអីដឹងរឿងអីគឺវាគ្រាន់តែជាមโนវិញ្ញាណធាតុដែលដឹងរឿងហ្នឹងអញ្ចឹងទៅកំណត់មโนវិញ្ញាណហ្នឹងមិនមែនជាទូខ្លួនយើងគឺនៅដូចឡែកពីរូបអញ្ចឹងវិញ្ញាណនឹងអត់មានស្រីអត់មានប្រុសអត់មានកុហកបព្វជិតមនុស្សទេវតាអីទេដឹងរឿងអីហើយរលត់កន្លងទៅបាត់ហើយព្រឹកមិញហ្នឹងមកដល់មកហ្នឹងគ្រាន់តែវិញ្ញាណទេអញ្ចឹងវិញ្ញាណអីក៏បានដែរជាវិញ្ញាណហើយតើជាចិត្តហើយតើមានចាំបាច់បានចិត្តអីទៀតអានេះហៅថាចិត្តានុបស្សនាសតិប្បដ្ឋានអញ្ចឹងនៅក្នុងទីក្ដីនៃពធពុទ្ធបរិស័ទណាបងប្អូនកូនចៅទាំងអស់បានប្រារព្ធនៅក្នុងពិធីបុណ្យពុទ្ធេពិស័យគឺយើងជ្រះថ្លានឹងព្រះសម្មាសម្ពុទ្ធណាហើយបច្ច័យ4ចម្រើនវិជិនជូនមេត្តាបិតាអីហ្នឹងដោយសារបុណ្យហ្នឹងដូចជាប្រើជាគៀងចាក់ប្រេងឬក៏រថយន្តអីត្រូវថែមប្រេងកណូតអីអីចឹងបន់នឹងត្រូវថែមក្នុងដំណើរជីវិតប៉ុន្តែវាទទួលគ្នានឹងអាយុខៃប៉ុណ្ណាវាមិនអាច75 2ដងទេហ្នឹងឯងចូលដល់90 100អីហ្នឹងជារាក្រំគ្រាទ្រុតទ្រោមមែនតេនហើយចឹងព្រោះជារាហ្នឹងវាដាវរបស់មច្ចរាជអត់មាននរណារួចមួយទេចឹងអត់មាននរណាអាចពូកែជាងដាវមច្ចរាជគឺជរានៅទេទោះជាមិនស្លាប់ពីក្មេងក៏ត្រូវតែស្លាប់ដោយដាវរបស់មច្ចរាជហ្នឹងអញ្ចឹងគឺក្នុងដំណើរជីវិតហ្នឹងយើងកុំជាពាក់តេតិនអីពេកហ្នឹងហើយមុខតែផ្លិចគ្នាមុខតែបែកគ្នាមុខតែព្រាត់គ្នាមុខតែលាគ្នាអញ្ចឹងយើងសំបន់រៀងរៀងខ្លួនទៅហ្នឹងឯងអ្វីដែលល្អល្អជាមួយគ្នាទៅអ្វីដែលជារឿងខ្វះខាតយើងត្រូវយល់
ណាទាំងយើងទាំងអ្នករតីត្រូវឲ្យអភ័យកុំឲ្យអ្នករតីមានភ័យដោយសារយើងហ្នឹងហើយចា៎ហើយខំប្រឹងសំបនប្រព្រឹត្តទៅដោយសេចក្តីសុខស្ងប់ស្ងាត់អង្គឯងម្នាក់ឯងចឹងទៅជារឿងដែលយើងត្រូវពឹងខ្លួនឯងក្នុងដំណើរជីវិតកុំនិយាយដល់ទៅអ្នករតីអីណាណីសំបីតែមេត្តាបិតាហ្នឹងជួយយើងគឺថាជាព្រះប្រុសយើងជាព្រះអរហន្តដែលយើងធ្វើបុណ្យជាមួយមេត្តាបិតានឹងជាការធ្វើបុណ្យជាមួយនឹងព្រះអរហន្តទានអោណៃយាចពតតានឹងហ្នឹងប៉ុន្តែចាកលោកនឹងទៅគឺនៅលើអំពើកម្មដែលយើងបានធ្វើហ្នឹងឯងអញ្ចឹងគឺយើងប្រឹងប្រែងបំពោះចិត្តយើងទៀតគណៈដោយនេខមៈគណៈយើងជ្រះថ្លាបច្ចេកដីពពោតិព្រឹកពុទ្ធគយាឬក៏បច្ចេកដីនានាទាំងនៅភូមិមាននៅលង្កាអីក៏ដែរហ្នឹងហើយយើងសម្លឹងមើលសំបីតែរូបភាពក៏ធ្វើឲ្យយើងប្រព្រឹត្តទៅដោយពុទ្ធានុសតិដោយយើងធ្វើបន់ពុទ្ធាវិស័យនឹងចឹងចឹងហើយយើងបំពោះចិត្តយើងចឹងនឹងឯងឲ្យប្រសិទ្ធៈនៅការប្រកាន់ការហួងហែងនៅក្នុងជីវិតនឹងឲ្យចិត្តនឹងឯងបួសបណ្ណាឲ្យមានសិលចាប់ពីសិល5ទៅបួសហើយនឹងបួសសិល5ចឹងណាគ្រាន់ថាដូចកូននេនចឹងទៅភិក្ខុមានកម្រិតចឹងយើងសិល8ទៅបោសតទៅបរិហាទៅគឺដូចថាភិក្ខុចឹងទៅនឹងឯងតែឲ្យតែយើងវាចាបាបព្រោះពាក្យថាបាបជាតិប្រែមកថាអ្នកវាចាបាបហ្នឹងហើយបាបជាការវាចាបាបបាបជាតិគឺថាជាបុគ្គលអ្នកវាចាបាបហើយវាចានៅបាបអកុសលនិវរណៈទៅទៀតទៅគឺថាដោយសេចក្តីស្ងប់ស្ងាត់របស់អ្នកដែលត្រេកអរក្នុងទីស្ងាត់ជាអ្នកមានធัวបានស្ដាប់ហើយពិចារណាឃើញនៅធัวនាំមកនៅសេចក្តីសុខហ្នឹងគឺយើងជ្រះថ្លានឹងព្រះសទ្ធោបច្ចេកដីព្រះបរមធាតុសម្លឹងមើលបច្ចេកដីជ្រះថ្លាយើងអធិដ្ឋានបំពោះចិត្តរបស់យើងហ្នឹងមិនឲ្យជាប់ជំពាក់វៈវិនប្រកែប្រកាន់ហួងហែងណាកំណាញ់ចណែនប្រចាំអីអីទៅរឿងនៅក្នុងជីវិតហ្នឹងទេឬថាសាងភ្នោះលាចាកលោកនេះវត្តសង្សារនឹងដង្ហែពុទ្ធអង្គនឹងទៅកាន់ទីបំផុតទុកអាហ្នឹងតែតន់ពេលវេលាដែលយើងជួបនឹងពធរនឹងឯងចឹងអញ្ចឹងគឺខ្ញុំកណារៀបរាប់ទីដីនៃពធរដែលពុទ្ធបរិស័ទយើងប្រឹងប្រែងប្រតិបត្តិដើម្បីលះបង់នៅអវ័យវ័យគឺឲ្យតែតាំងប្រតិតាំងចិត្តលះបង់គឺអត់មានខកចិត្តទេចឹងព្រោះទីបំផុតវាអត់មានយើងចាំបាច់មានអីបានអីពីព្រោះរូបកាយវាជាធាតុមិនដឹងហើយវាមានវិញ្ញាណធាតុដឹងអារម្មណ៍តែប៉ុណ្ណឹងចឹងវាអត់មានខកចិត្តអីទេដល់តែពេលបានមកដឹងហ្នឹងថាតនេកខមសិតសុខនៃកម្មៈនឹងជាទូវិបស្សនាទៅជាសបាយបដិបទាក្នុងដំណើរដែលស្ងប់រងាប់ចិត្តមិនប្រកាន់មិនហួងហែងអ្វីៗក្នុងលោកគ្រប់អង្គគ្រប់គ្នាចិត្តចេតសិករូប
អធិស្ស្រ័យអីយ៉ាងម៉េចយ៉ាងម៉េចគឺថាយើងប្រគល់អធិស្ស្រ័យនឹងសម្រាប់អ្នកដតីនឹងអញ្ចឹងទៅអធិស្ស្រ័យគាត់ចូលចិត្តនិយាយច្រើនអធិស្ស្រ័យគាត់មិនសូវនិយាយអធិស្ស្រ័យគាត់ធ្វើអីគាត់ធ្វើអីគឺថាមិនងាយអីទៅកែអធិស្ស្រ័យនឹងទេចឹងអធិស្ស្រ័យប្របាទសពពុទ្ធអធិស្ស្រ័យប្រទេវតតអធិស្ស្រ័យនិក្រន្ធដេរថៃអីពុទ្ធអង្គទ្រង់កែដែលឧបនិស្ស័យមិនល្អនឹងឲ្យមកជាល្អមិនទាំងបានផងចឹងព្រោះណាហ្នឹងឯងប៉ុន្តែព្រះអង្គទ្រង់ជ្រាបដែលនឹងថាអាចប្រោះបានជាឧបនិស្ស័យទៅអនាគតអីចឹងទៅទៀតទៅដូចព្រះទេវតតអីចឹងជាតិនឹងមិនបានមែនប៉ុន្តែឧបនិស្ស័យតទៅនៅពេលផែនដីស្រូបនឹងភ្ញាក់ខ្លួនហ្នឹងឯងភ្ញាក់ខ្លួននឹករលឹកឃើញគុណរបស់ពុទ្ធហើយបូជាសិរីរៈបូជាឆ្អឹងចំពោះពុទ្ធហ្នឹងនៅពេលផែនដីស្រូបព្រឹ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 បទៅហ្នឹងបានឧបនិស្ស័យជាព្រះបច្ចេកពុទ្ធទៅក្នុងផែនដីច្រើនទៅទៀតមួយសែនផែនដីអីទៅទៀតចឹងទៅហ្នឹងគឺព្រះអង្គប្រោះសច្ចកនិគុណបុត្រអានឹងសម្រាប់ជាតិក្រោយរបស់សច្ចកនិគុណបុត្រនឹងចឹងទៅអង្គប្រោះសកលុទេយីសម្រាប់ជាតិក្រោយរបស់សកលុទេយីចឹងព្រះអង្គទ្រង់ញៀនដោយអនាគតੰសញ្ញានឹងតែដោយច្រើនទៀតគឺបន្ទុះតោះនឹងព្រះអង្គផែនដីស្រូបអីអីចឹងទៅក៏នៅតែមិនភ្ញាក់រលឹកមិនដឹងខ្លួនចឹងហ្នឹងឯងរឿងវាធ្ងន់ធ្ងរវាជ្រៅទៅដោយអនន្តរិយកម្មទៅជានិយតមិឆាតិថិអីអីទៅអញ្ចឹងអញ្ចឹងមកមនុស្សសពថ្ងៃយើងមានអំណាចអីដើម្បីនឹងថាទៅហាមឃាត់ហួងហែងកិលេសអ្នកដតីហ្នឹងឯងកុំតែយកកិលេសអ្នកដតីហ្នឹងមកឲ្យឈឺក្បាលវិលមុខខ្លួនយើងទៅបានហើយចឹងកុំយកកិលេសមកទូលឲ្យកើតទុក្ខខ្លួនឯងទៅយើងមិនមានសិទ្ធទៅបិទចិត្តអ្នករតីទៅហាមឃាត់កិលេសលោភៈទោសៈមែនប៉ុន្តែយើងមានសិទ្ធរក្សាចិត្តរបស់យើងដែរតើហ្នឹងឯងយើងមានសិទ្ធដើម្បីមិនយកកិលេសរបស់អ្នករតីមកកើតទុក្ខបន្សក់ចិត្តខ្លួនឯងដែរតើពិតមែនតែយើងអត់អាចគ្រប់គ្រងចិត្តអ្នករតីអត់មាននិយាយអីគ្នាបានអត់មានបកបានណាក៏ពិតមែនប៉ុន្តែក៏អត់ចាំបាច់ណាយើងមានសិទ្ធរបស់យើងត្រង់តែថាមិនត្រូវយកកិលេសអ្នកដតីហ្នឹងមកទំលាយសេចក្តីសុខរបស់យើងយើងមានសិទ្ធថែរក្សាចិត្តរបស់យើងហ្នឹងឯងចឹងចិត្តរបស់យើងហ្នឹងគឺបានដីថាសន្និមត់មិនមែនអ្នកដតីហ្នឹងម្អងម្នាក់ម្នាក់ហ្នឹងចឹងអញ្ចឹងសូមពុទ្ធបរិស័ទញាតិញោមបងប្អូនកូនចៅបន្តបនិស័យល្អទៅទៀតក្នុងប្រធានបទដែលសម្ដែងពីមនុស្សធម៌នឹងឯងតាំងពី
មនុស្សសមនុស្សសោមនុស្សទេវមនុស្សព្រំហើយនឹងព្រះអរិយបុគ្គលចឹងចឹងក៏បនិស័យល្អហ្នឹងក៏សូមបដិស្ថាននៅក្នុងជីវិតនៃពុទ្ធបរិស័ទទាំងអស់ហ្នឹងឯងឲ្យមានតម្លៃរហូតអណ្ដែតរួចផុតអំពីបាបកម្មពីវិរិយរួចផុតអំពីការជំពាក់វៈវិនជាមួយនឹងបញ្ញាខណ្ឌហ្នឹងហើយបានអស់នៅបញ្ហាក្នុងវត្តសង្សារដង្ហែព្រះអង្គក្នុងផ្លូវដ៏រៀបស្មើអរិយមគ្គប្រកបដោយអង្គ8ប្រការទាំងបានរួចផុតចាក់ទុកអស់ទៅនៃតណ្ហាឈ្នះអស់សេចក្តីទុកទាំងពួងទាំងសូមអនុមោទនា។Yeah.